កម្ពុជាមានពិតមែនបងប្អូនមិនបាច់ចាំជាតិក្រោយទេក្រោយពីអាការចอมพลังនឹងវាបានធ្វើទុកបុកម្នេញមកលើប្រជាពលរដ្ឋខ្មែរយើងដែលនៅភូមិជោគជ័យនិងភូមិព្រៃចានរួចមកឥឡូវនេះជីវិតរបស់វាគឺត្រូវបានប្រជាពលរដ្ឋសៀមគ្នាវានឹងធ្វើទុកបុកម្នេញមកលើវាដូចគ្នាគឺតាក់ទងជាមួយនឹងលុយមូលធិរបស់វាក្រោយពីសមាជិកសភាខាងបកប្រឆាំងម្នាក់គេរកឃើញថាលុយមូលនិធិរបស់អាការចอมพลังនឹងវាមានបញ្ហាវាអត់ប្រក្រតីចឹងហើយគឺប្រជាពលរដ្ឋសៀមដែលធ្លាប់តែចូលលុយចូលអីជាមួយវានឹងគឺប្រតិកម្មមែនទែននៅប្រទេសសៀមហ្នឹងផ្ទុះហើយព័ត៌មានហ្នឹងហើយស្របពេលហ្នឹងដែរពិធីកប៉ុស្តិ៍ទូរទស្សន៍ដ៏ល្បីមួយឈ្មោះថាអានំកញ្ឆៃអានំកញ្ឆៃហ្នឹងវាធ្លាប់បានឧបត្ថម្ភទៅដល់មូលនិធិអាការចอមพลังហ្នឹង1លាន5សែនបាតឲ្យវាយកមកធ្វើស្អីស្អីធ្វើផ្លូវធ្វើអីម៉ែវាស្អីទេនៅខាងព្រំដែននេះដែលពេលមានបញ្ហាដែលវាឈ្លានពានមកលើខ្មែរយើងអញ្ចឹងណាគឺវាចូលលុយពេលអញ្ចឹងទៅពីមុនវាថាវាអត់ដែលសួរនាំថាមូលនិធិហ្នឹងមានលុយប្រមាណអ្នកណាចូលឈ្មោះហើយយកលុយទៅធ្វើអីខ្លះអីខ្លះវាមិនដែលសួរនាំទេតែពេលដែលផ្ទុះរឿងហ្នឹងមកគឺអានំកញ្ឆៃហ្នឹងមុនគេ គឺវាស្នើឲ្យអាការចอมพลังហ្នឹងឡើងលើកម្មវិធីទូទាស់បកស្រាយបកស្រាយអំពីមូលនិធិរបស់អាការចอมพลังហ្នឹងណាតើមូលនិធិហ្នឹងយ៉ាងម៉េចខ្លះអ្នកណាអ្នកចូលឈ្មោះអ្នកណាអ្នកកាន់បញ្ជីចំណូលចំណាយអីអីយកទៅធ្វើអីខ្លះអីខ្លះអញ្ចឹងណាដើម្បីឲ្យវាមានតម្លាភាពដល់ប្រជាជនរបស់វាហើយនឹងព្រមទាំងវាដែរ1លាន5សែនច្រើនណាស់ណា ដល់ពេលអញ្ចឹងគឺវាស្នើសុំឲ្យអាការចอมพลังហ្នឹងវាឡើងទូទាស់ដើម្បីបកស្រាយហើយចាំមើលថាអាការចอมพลังហ្នឹងវាហ៊ានឡើងទូទាស់បកស្រាយថាមូលនិធិហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចអីអត់យើងចាំមើលទាំងអស់គ្នា ឥឡូវនេះគឺសៀមនិងថៃវាឆ្លោះគ្នាវាហើយ ឯងសំមុខពូហើយដោយសារតែពូហើយនឹងចង់ឈ្នះខ្មែរពេកចង់ឌឺខ្មែរពេកឥឡូវមានអីចាញ់បោកគ្នាឯងហើយសំមុខពូឯង។